Sụt đây nè tặng ở kia ngày nay nhung mà thưa tật tà lạc nhằm đã phụ ấy là nâng khai cái đau rồi chân dương nhằm tật tà lạc ở từ trẻ pi càng khôn mèo chân tà lạc nhung mùi vào phần nhẹ hay nhung cắt tà pan đi tì từ từ thử ui thông khẳng à chân nhung chập đám vô vía máu đã lời cho đậm bay cắt vô từ liền chân đời xa ta cầm bật nhung tu chừng tà lạc nhung cắt bật điตลาดยมทมโยตะแมนแตนมองอะแมนทมเลี้ยงอย่างนี้โอเคเลยยมกัดได้เฉยยมโยมาขนาดนี้ตกสันให้ยมโยมาขนาดปานนี้เตเลี้ยงสมอาดเปียอะหรือตลาดยมเลี้ยงสะอาดได้ให้สมัยการทั่วตึกตลาดนี้คือยืงอาจจะสบอวิเตยืงอังวิเตียงสบอจังยมกัดวิก่อนกองปานนี้ดับใบโยตะอันยมขัดเอาตอนได้จีจังยมได้จีสันโอเคจังกองไว้แบบปันนี่อาจนึงบอลเนี่ยตั้งออกนี่กัดบ้านตู้จึงนั่งเราตลอดโดยซาแต่ยมกัดไว้กำราหนึ่งบ้านแต่กำราหนึ่งจังยมกัดดังจึงมนติกเลยหลายยมจัดรุยรัวเลยจังยมจามเอาเลยเงือกเพลิงยมเห็นกัดติ๊กยมโยตลาดนั่งเตะอ่างได้ซาแต่ตึกยมดำปูให้จังเลยยมด่ายมรมสลักต้อยโยตะด่านในขนมตึกดำใบเอาเวียทงพลันชงอยจังยมรมดมตุยปันได้ตายยมด่าปีจังสลักต้อยยมด่าปีดมใช่ดำใบเอาเวียมีพลันชงอยในขนมตึกบ่ยมจังเลยตึกด่ายมปูให้ตึกยมปูให้จังเลยยมบองสลักตอยโจแต่ขนมนั้นให้ยมขบชนังยมวิ่งเลยเพลิงยมจับดามกัดđấyจังยมได้จิตเตี้ยดำใบอังตลาดจังได้ซาจะแขนยมโตได้เต้จังยมได้ตะใบดมนี่เต้เป็นมาไตmột đo cái lại ní nè tận ngon cái ní bà coi chị ngon lời đời xa ta muốn nâng nhung phẹp thaจะตีนđã bàn đã bơi gì ta lỡ nhung đã bàn pram មូលហេតុដែលបាន5នោះខ្ញុំចាប់ផ្ដើមរៀបវាឡើងវិញម្ដងទៀតហើយណាមួយខ្ញុំបញ្ញាប់ឲ្យវាឆ្អិនឲ្យលឿនទៅដោយសារតែទឹកខ្ញុំដាំហ្នឹងវាពុះរៀងយូរដែរហើយអញ្ចឹងខ្ញុំក៏ដាក់វាបន្ថែមឲ្យបាន5ទោះបីជាទៀតក៏ដោយដែលឆាប់ឆ្អិនអញ្ចឹងខ្ញុំប្រែវាមើលចុះមើលឡើងតើតឡាចរបស់ខ្ញុំហ្នឹងឡើងពណ៌ស្អាតឈ្ងុយនៅហើយឆ្អិននៅអញ្ចឹងខ្ញុំមើលហើយបើសិនជាវាឡើងពណ៌ហើយនឹងឈ្ងុយល្អហើយខ្ញុំក៏យកវាទៅទុកនៅក្នុងចានគោមួយដែលខ្ញុំគ្របវាចិត្តមូលហេតុដែលគ្របចិត្តហ្នឹងគឺខ្ញុំរក្សាក្លិនឈ្ងុយហ្នឹងទុកឲ្យបានយូរបើសិនជាយើងបើកកំហបឬក៏ដាក់វានៅលាតទេអាក្លិនឈ្ងុយហ្នឹងវាហើរទៅតាមខ្យល់អស់ហើយបន្ទាប់ពីខ្ញុំដាក់តឡាចឬក៏អាំងតឡាចឆ្អិនហើយខ្ញុំចាប់ផ្ដើមមកយកអំបិលចាក់ចូលទៅក្នុងទឹកដែលដាំពុះហ្នឹងហើយខ្ញុំកូរអំបិលឲ្យវាសព្វនៅក្នុងទឹកហើយខ្ញុំក៏បន្ថែមស្ករដែលខ្ញុំដាក់ហ្នឹងប្រហែលជាចំនួន4ខាំចឹងខ្ញុំដាក់ស្ករហើយខ្ញុំកូរឲ្យវាលាយល្អហើយទើបខ្ញុំដាក់តឡាចដែលខ្ញុំអាំងឆ្អិនមុនហ្នឹងចូលនៅក្នុងពេលដែលយើងដាក់តឡាចហ្នឹងបងប្អូនត្រូវថាដាក់តឡាចតែ10នាទីទេអញ្ចឹងពេលយើងដាក់ហើយយើងបិទកុំហូបឆ្នាំងទុក10នាទី10នាទីក្រោយយើងត្រូវតែស្រង់តឡាចនឹងចេញបើសិនជាយើងទុកយូរដល់តែលើស10នាទីទឹកតឡាចរបស់យើងនឹងអាចនឹងមានរសជាតិជូរហើយរសជាតិជូរនឹងវាចេញមកពីគ្រាប់តឡាចអញ្ចឹងដាច់ខាតត្រឹមតែ10នាទីបងប្អូនត្រូវតែស្រង់តឡាចនឹងចេញអស់ហើយកន្លែងហ្នឹងបងប្អូនអាចភ្លក់រសជាតិវាតើវាល្មមតាមចិត្តយើងចង់បាននៅបើសិនជាវាអត់សូវផ្អែមឬក៏អីទេបងប្អូនអាចបន្ថែមស្ករពីលើនឹងបានហើយសម្រាប់ទឹកតឡាចរបស់ខ្ញុំនេះរសជាតិរបស់វាគឺខ្ញុំត្រូវចិត្តខ្ញុំហីដោយសារតែខ្ញុំអត់សូវចូលចិត្តផ្អែមអញ្ចឹងរសជាតិវាអត់ផ្អែមពេកក៏អត់សាបពេកដែរវាល្មមមកពេញចិត្តរបស់ខ្ញុំតែសម្រាប់បងប្អូនបើសិនជាចង់បានផ្អែមជាងនេះបងប្អូនអាចបន្ថែមស្ករហ្នឹងប្រហែលជា4ខាំពីលើទៀតដើម្បីឲ្យវាផ្អែមមុតល្អជាងហ្នឹងហើយសម្រាប់ការធ្វើទឹកតឡាចនេះគឺងាយស្រួលទេបងប្អូនអញ្ចឹងកុំភ្លេចធ្វើទុកញ៉ាំនៅផ្ទះទាំងអស់គ្នាណាបងប្អូនដោយសារខែនេះខែក្តៅអញ្ចឹងមកបានទឹកតឡាចត្រជាក់នៅផ្ទះញ៉ាំគឺល្អមែនតើអរគុណជម្រាបលាបងប្អូនបាយបាយ